Entity Development អាកគឺជាក្រុមហ៊ុនអភិវឌ្ឍន៍អចលនទ្រព្យថ្មីបានបង្កើតឡើងនាដើមឆ្នាំ2021បាទទោះបីការរំខានពីជំងឺកូវីដ-19ក្តីក៏ក្រុមហ៊ុននៅតែអាចចាប់ផ្ដើមគម្រោងដំបូងរបស់ខ្លួននោះគឺបុរីដារេស៊ីដិន ដែលក្រុមនឹងសម្ពោធក្នុងខែឧសភាឆ្នាំ2026ខាងមុខនេះលោកស្រីលីដាលីនជាសហគ្រិនឆ្នាំមួយរូបនិងជាស្ថាបនិកអគ្គនាយិកានៃក្រុមហ៊ុនបានឲ្យដឹងថាខ្ញុំសង្កេតឃើញពីភាពរីកចម្រើនលើក្របវិស័យទាំងអស់ក្នុងប្រទេសកម្ពុជាដែលស្ថិតក្រោមការដឹកនាំប្រកបដោយចក្ខុវិស័យច្បាស់លាស់របស់រាជរដ្ឋាភិបាលកម្ពុជា ដូច្នេះខ្ញុំតែងតែចង់ធ្វើអ្វីមួយតាមសមត្ថភាពនិងលទ្ធភាពដើម្បីរួមចំណែកក្នុងការអភិវឌ្ឍនិងនាំមកនៅផលវិជ្ជមានដល់សហគមន៍និងមនុស្សជុំវិញខ្លួនគម្រោងបុរីដារេស៊ីដិនគឺជាសហគមន៍លំនៅឋាននៅតាមបណ្ដោយផ្លូវទំនប់7មករាដែលជាតំបន់រីកចម្រើនលឿនបំផុតនិងកំពុងតាក់ទាញអាជីវកម្មក្នុងស្រុកនិងក្រៅស្រុកជាច្រើនហើយក៏មានវត្តមានសាលារៀនអន្តរជាតិមន្ទីរពេទ្យសហគ្រាសធនមធ្យមនិងធនធំរួចជាស្រេចហើយដែរ នឹងរួមទាំងមានប្រលានយន្តហោះអន្តរជាតិថ្មីផ្សារទំនើបអ៊ីអនមលមានជ័យផងដែរក៏បញ្ជាក់ផងដែរថាលោកស្រីក៏ជាអ្នកនាំយកហាងនំរ៉េតថកមកកម្ពុជាកាលពីឆ្នាំ2014ដែលបានផ្ដល់ឱកាសការងារនិងសកម្មភាពសប្បុរសធម៌ជាច្រើនសម្រាប់សហគមន៍លោកស្រីក៏ជាគណៈគ្រប់គ្រងក្នុងអាជីវកម្មមួយចំនួនក្នុងវិស័យផ្សេងៗគ្នាផងដែរដូចជាសណ្ឋាគារនិងបដិសណ្ឋារកិច្ចអាគារស្នាក់នៅនិងពាណិជ្ជកម្មនិងអចលនទ្រព្យជាដើមនេះខ្